ទស្សនិកជនអ្នកទាំងអស់គ្នាជួបគ្នាសាច់ជាថ្មីជាមួយនឹង admin ម្ដងទៀតក្នុងការនិយាយសាច់រឿងប្រយុទ្ធកានឋានសួររដូវកាលទី8ភាគទី13ហើយ admin សូមនិយាយបន្តិចចំពោះអ្នកដែលបកកែតើនៅបកកែរិះគុណគេនឹងរងងាយក្នុងខ្លួននឹងគិតអីរងងាយ admin ខំធ្វើឲ្យស្ដាប់រងងាយ admin ទូបីជាឈឺគណ admin ខំធ្វើដែរដើម្បីគ្នាយើងប៉ុន្តែមនុស្សមួយចំនួនតូចគឺគាត់ពិបាកពិបាកហ្មងនិយាយចំទៅមិនអាចកែឡើងទេបាទ ពួក admin ក៏មិនដេះទៅរੋងរឿងក៏ដែរ admin ឆ្ងល់ដែរអត់ដេះរੋងរឿងទេប៉ុន្តែហិចក៏គាត់តាមចង់ពីស្រាប់ដែរអញ្ចឹងមនុស្សបែបហ្នឹងគឺថាធ្វើអោយຕົកតគេគឺថ្ងៃណាមួយដឹងថាជួបខ្លួនឯងហើយអញ្ចឹង admin អត់និយាយច្រើនទេក៏ធ្វើឲ្យធ្វើទៅពួក admin បែនអត់កើតទេអាចដូចក្នុង Facebook page ឯក្នុង Facebook page យើងអាចបែនគាត់ចេញបានតែក្នុង channel ហ្នឹងគឺបានត្រឹមតែ block block មិនអោយគាត់ចូល comment ប៉ុណ្ណឹងឯងអញ្ចឹង admin ក៏អរគុណច្រើនសម្រាប់អ្នកដែលគ្រប់គ្រង admin រហូតមកណានិងអរគុណច្រើនមែនទេ និងអគុណច្រើនដល់អ្នកនាងឥឡូវយើងមកចូលសាច់រឿងរបស់យើងជាបន្តទៀតមកនោះឈីងលូនបានងើបក្បាលរបស់នាងហើយភ្នែករបស់នាងបានសម្លឹងទៅមើលរាងកាយរបស់សៀវយិនដែលកំពុងតែហើមខណៈពេលដែលនាងបាននិយាយទៅកាន់ខ្លួនឯងមានតែមនុស្សដែលមកពីកុលសម្ព័ន្ធមយូរ៉ាមេគីបណ្ណោះដែលមានសមត្ថភាពក្នុងការត្រប់យោកំឡុងដែលមាននៅក្នុងជាបរាណដ៏សំខាន់របស់មយូរ៉ានេះទាំងស្រុងប្រសិនបើពួកគេស្រូបយោវានោះពួកគេនឹងអាចធ្វើអោយភ្នែកនៃរាងកាយរបស់ពួកគេឬក៏ឈាមកាន់តែបរិសុទ្ធជាងមុន ទោះជាយ៉ាងណាក៏ដោយប្រសិនបើមនុស្សធម្មតាស្រុកយូវវិញនោះដំណើរការនេះនឹងពោពេញទៅដោយភាពគ្រោះថ្នាក់ខ្ញុំមិនដឹងថាតើគួរតែនិយាយបែបណានោះទេថាមនុស្សម្នាក់នេះមានភាពខ្លាហានពេកឬក៏គាត់ល្ងង់ទៅឬ្វេងជន់ជឺមោះចេញលួនលិនយានបានផ្ដោតទៅលើរាងកាយរបស់សៀវយានដែលកំពុងតែហើមនេះក្នុងយប់ពេលតែជាង10ងឹតហើមបំណងរាងកាយរបស់សៀវយានក៏បានប្រែទៅជាធំទាត់ជាងមុនរាងកាយរបស់គាត់បានហើមដូចជាពិបង់ដែលនៅខាងក្នុងពោពេញទៅដោយខ្យល់ គណៈពេដារៀងការរបស់សៀវយិនក៏កំពុងតែហើមក្នុងលក្ខណៈបែបនេះការជឿចាប់ក៏បានលេចឡើងនៅលើមុខរបស់គាត់ផងដែរទោះជាឯណាក៏ដោយគាត់បានត្រឹមតែខំមុតសង្កត់ចិត្តស៊ូទ្រាំជាមួយនឹងការជឿចាប់នេះប៉ុណ្ណោះព្រိတ်របស់វេជ្ជជនជឺបានសម្លឹងទៅមើលរៀងការរបស់សៀវយិនដែលកំពុងតែហើមហើយមារៀមដៃរបស់គាត់ក៏បានធ្វើចលនាយឺតៗនៅពីក្រមដៃអារបស់គាត់រលុកនៃខ ճ ោដែលបានបញ្ចេញនូវភាពមុតស្រួចក៏បានប្រមូលផ្តុំនៅក្នុងដៃរបស់គាត់យ៉ាងឆាប់រហ័សរៀងការរបស់សៀវយិន បានហាមរហូតតដល់កម្រិតរបស់វាក្នុងរយៈពេលត្រឹមតែ2-3ដងហើបប៉ុណ្ណោះសរសៃឈាមទុយទុយដែលនៅលើស្បែករបស់គាត់ក៏ចាប់ផ្ដើមបែកហើយឈាមស្រោចក៏បានហូរចេញមកដែលមើលទៅគឺពិតជាគួរឲ្យរន្ធត់ខ្លាំងណាស់អ្វីជំនឿមិនអាចជູ່ត្រឹមបានទៀតនោះទេនៅពេលដែលគាត់បានឃើញសៀវយានធ្លាក់ក្នុងស្ថានភាពបែបនេះគាត់បានស្រុកខជាប់ជូរយ៉ាងជ្រៅហើយក៏បានលើកដាច់របស់គាត់ឡើងយឺតយឺតតាមពលធម្មជាតិដ៏អស្ចារក៏បានប្រមូលបដូកនេះយ៉ាងលឿនដោយជៀសផ្លេកបន្ទោគាត់គឺមានបំរងច ជិញពីក្នុងខ្លួនរបស់សៀវយានមួយជិញលួនឯនៅកបែកនោះបានត្រឹមតែដាល់នឹងហឹមធ្នំធ្នំនៅពេលដែលអ្នកបានឃើញថាហ្វេងជុនជឺបំរុងនឹងធ្វើអន្តរាគមក្នុងរឿងនេះដូច្នេះហើយវាតំណងជាសៀវយានអាចនឹងទទួលរងរបួសយ៉ាងធ្ងន់ធ្ងរបើទៅបិយជាគាត់អាចរស់ជីវិតក៏ដោយលឺវិញនេះទៅទៀតជាបរាណដដ៏សំខាន់របស់មីយូរ៉ាអាចត្រូវបានតែຕົកថាត្រូវបានខ្ចីខ្ទីទាំងស្រុងការប្រមូលផ្ដុំធម្មបុលកាន់តែលឿននឹងកាន់តែខ្លាំងជាងមុនមួយរំពេចក្រោយមកវាក៏ត្រូវបានបង្កើតឡើងភ្លាមភ្លាម មុខរបស់ហ្វេងជុនជឺគឺត្រជាក់ដោយចិត្តកោគាត់បានកវិលដៃរបស់គាត់ហើយបំរុងនឹងផ្ទៃធម្មពុទាំងនោះជួយធនូររៀបការរបស់សៀវយិនតទៅហើយស្រាប់តែនៅពេលនោះសៀវយិនក៏បានបើកភ្នែកភ្លាមភ្លាមហ្វេងជុនជឺគាត់ក៏មានការភ្ញាក់ផ្អើលផងដែរនៅពេលដែលគាត់បានឃើញថាសៀវយិនបានបើកភ្នែករបស់គាត់ធម្មពុដែលអស់ចាស់នៅក្នុងដាស់របស់គាត់ក៏បានបញ្ឈប់ភ្លាមភ្លាមសៀវយិនដែលទើបតែបានបើកភ្នែកនោះក៏បានបង្កើតទៅជាត្រាយ៉ាងរហ័សដោយដាស់របស់គាត់មួយសន្ទុះក្រោយមកគាត់ក៏បានស្រែកធួ ស៊ុំលេដល់សុភិសិផិលនេះក៏បានបញ្ជូនចូលទៅក្នុងទេជៈរបស់ហ្វេងជីនជឺនិងអ្នកផ្សេងទៀត។គណៈពេលដែលស្លាប់ឆ្អឹងដូចជាត្បូងដែលមានទំហំ10ហ្វីតក៏បានផុសចេញមកយ៉ាងលឿន។រឿងកាយរបស់សៀវយានក៏បានឈប់ហើមយ៉ាងចម្លែកនៅពេលដែលស្លាប់ឆ្អឹងនោះបានលេចចេញមក។ឬលោកជាបន្តបន្តនៅក្នុងធម្មពលពូបៃតងក្រហមដែលអាចមើលឃើញដោយភ្នែកយ៉ាងច្បាស់ក៏បានរត់ទៅតាមស្បែករបស់សៀវយានហើយក៏បានហូរយ៉ាងលឿន។ពួកវាបានចាក់ចូលទៅក្នុងស្លាប់ឆ្អឹងដែលនៅលើខ្នងរបស់សៀវ ទិដ្ឋភាពបែបនេះបានលេចឡើងនៅពេលដែលចំនួននៃថ្មបុរាណពោបបៃតងក្រហមជាច្រើនបានកើនឡើងនៅបានចាក់ចូលទៅក្នុងស្លាប់ចិញ្ចឹងនោះពួកគេទាំងអស់គ្នាអាចមើលឃើញថាស្លាប់ចិញ្ចឹងដែលដូចជាដបូគ្រីស្តាល់ថ្លានេះបានចាប់ផ្ដើមបង្ហាញរាងបន្តិចម្ដងៗទៅវិញទៅមកលឹះពេលនេះទៅទាកខ្សែស្លាយពោបបៃតងក្រហមដែលមិនធម្មតាជាច្រើនបានរីរាយដានទៅតាមស្លាប់ចិញ្ចឹងទៅទេនោះបើមើលមួយផ្លេតពួកគេអាចមើលឃើញពីសរសៃជាមតូចៗរាប់មិនអស់ថ្មបុរាណពោបបៃតងក្រហមបានពងរាងក្នុងស្លាប់ចិញ្ចឹងនេះលើសពីពីរដងជាងនេះទៅទៀតខ្សែថ្មបុរាណពោបបៃតងក្រហម ក៏បានបណ្ដាលឲ្យស្លាប់ចង្អងនេះមានអារម្មណ៍ថាអាចគំបាំងផងដែរពួកវាត្រូវបានបោកលងយ៉ាងសន្ទនខណៈពេលដែលសម្លេងយ៉ាងជ្រើជ្រៅមួយក៏បានលឺឡើងភ្លាមៗនៅកន្លែងនោះជាមួយនឹងស្លាប់ចង្អងដែលស្រូបយកធម្មពតដ៏ខ្លាំងក្លាពួកបិតុងក្រហមនេះរៀងការរបស់សៀវយៀនដែលហើមការពីមុនក៏បានថយចុះយ៉ាងឆាប់រហ័សក្នុងរយៈពេលតែជាងមួយដងហើមរៀងការរបស់សៀវយៀនក៏បានត្រឡប់ទៅសភាពដើមវិញធ្វើទៅបាត់តែរៀងការរបស់គាត់នៅតែប្លែកទៅដោយជាមស្រោះប៉ុន្តែការបង្ហាញពីភាពឈឺចាប់នៅលើផ្ទៃមុខរបស់គាត់ ក៏ត្រូវបានកាត់បន្ថយបន្តិចម្ដងបន្តិចម្ដងផងដែរវិញជំនឿនឹងមនុស្សពីរនាក់ផ្សេងទៀតក៏បានស្លាំងកາງបន្តិចផងដែរនៅពេលដែលពួកគេបានគេងស្លាប់ចង្អឹងដល់ធំសំបើមនៅលើខ្នងរបស់សៀវយៀនហើយជាពិសេសនៅពេលដែលពួកគេបានលើសំឡេងដែលបានប្រើលើឡើងបន្ទាប់ពីស្លាប់ចង្អឹងនេះបានរលាស់ភាពតក់ស្រុតនៅលើមុខរបស់ពួកគេគឺកាន់តែខ្លាំងជាងមុនភ្នែករបស់មូសចិញ្លួនក៏បានសំឡឹងទៅមើលស្លាប់ចង្អឹងទាំងពីរនេះដែលនៅលើខ្នងរបស់សៀវយៀនមួយសន្តុក្រោយមកទីបំផតអ្នកក៏បានស្រុកខ នេះជាស្លាបបៃសាមយូរ៉ាមេខីមែនទេពេញជួនជឺគាត់ក៏បានងក់ក្បាលយឺតបើទោះបីជាគាត់មានភេររឿងរ៉ាវខាងផ្លូវចិត្តក៏ដោយក៏មុខរបស់គាត់បានបញ្ឆៃពីភេរតតស្រុតមួយចំនួនផងដែរនៅពេលដែលគាត់បានឃើញស្លាបរបស់បៃសាមយូរ៉ាមេខីនេះពិតមែនហើយឯងគួរតែនិយាយត្រូវកាលនោះខ្ញុំក៏បានឃើញបៃសាចាស់ចាស់មួយចំនួនមកពីគាត់ស ම් ពន្ធបៃសាមយូរ៉ាមេខីផងដែរទោះបីជាស្លាបមួយគូនេះគឺជាកម្មសិទ្ធិរបស់សៀវយៀនដែលมันមានរោមរបស់មយូរ៉ាក៏ដោយប៉ុន្តែសំពាដែលមាននៅលើវា គឺស្ដៀងទៅនឹងស្លាប់របស់បេសកមីយូរ៉ាមេគីដែរមកជិញលួននេះក្បាច់និយាយរឧរទួមគណៈពេលដែលភៀបតាក់ slot នៅលើមុខរបស់នាងត្រូវបានកាត់បន្ថត់បន្តិចម្ដងបន្តិចម្ដងហើយនៅពេលនោះតើបនាងមានអារម្មណ៍ថាសេះរបស់មេចាស់របស់លោកគ្រូម្នាក់នេះដែលបានលេចមុខមកភ្លៀងភ្លាវនេះពិតជាមានអានក្បាច់ខ្លាំងណាស់មនុស្សម្នាក់នេះគំរាប់ខ្ញុំថាគាត់បានសំឡាប់សមាជិកនៃកោតសម្បូរបេសកមីយូរ៉ាមេគីមែនទេបើមិនដូច្នោះទេតើគាត់អាចនឹងទទួលបានជាបរាណដ៏សំខាន់របស់មីយូរ៉ាហើយនឹងស្ល រហ័សិនបើក៏សម្ពន្ធបេសកម្មយូរ៉ាមេខីដឹកអំពីរឿងនេះវាតំណងថាពួកគេនឹងបញ្ជូនអ្នកជំនាញជីច្រើនដើម្បីមកសំឡាប់គាត់្វេងជុនជឺក៏កបាងក់កបាបន្តិចហើយក៏កបានឹងថាមានបញ្ហាបន្តិចបន្តួចផងដែរដូច្នេះតើយ៉ាវឆិនហើយនឹងខ្ញុំក៏ត្រូវបានគិត២ដងដែរមុននឹងប៉ះពាល់ដល់ណាម្នាក់ដែលមក២ក៏សម្ពន្ធបេសកម្មយូរ៉ាមេខីនេះព្រោះជាអ្នកស្មារតីមកដោះសោះថាអលអេបអ្នកនេះមិនត្រឹមតែបានយោស័យហើយនឹងខ្ញុំចេញបំណះនោះទេប៉ុន្តែក៏ថែមទាំងបង្កស្លាប់ឆ្អឹង ភ្នេររបស់សៀវយេត្បាតបាត់ចិត្តនោះក៏បានញ័រនៅពេលដែលអ្នកទាំងពីរកំពុងតែនិយាយគ្នាមួយសន្ទុក្រៃមោគាត់ក៏បានបើកភ្នែករបស់គាត់យឺតយឺតហើយក៏បានឃើញក្រណាត់របស់្វេងជុនជឺកំពុងតែសម្លឹងមើលគាត់គាត់ក៏បានសើចយ៉ាងជូចចាត់ថាអោខ្ញុំសុំទោះផងខ្ញុំពិតជានឹកស្មានមិនដល់សោះថារឿងនឹងត្រូវបានបញ្ចប់បែបនេះទេ្វេងជុនជឺបានងក់ក្បាលហើយក៏បានឆ្លើយថាតើអាយមិនអីទេមែនទេសៀវយេនក៏បានក្រោកឈរឡើងយ៉ាងលឿនហើយក៏បានក្តាប់ដៃរបស់គាត់កំឡុងដល់មហិមាក៏ អារម្មណ៍ដែលសោកសៅបែបនេះក៏បានធ្វើឲ្យសៀវយានបានស្រែកយ៉ាងខ្លាំងឡើងទៅលើមេដោយអចេតនាសំឡេងស្រែកនេះបានបង្កប់ទៅដល់សំឡេងនេះនិងសំឡេងស្រែកយំរបស់មយូរ៉ាដែលនៅក្នុងនោះហ៎សំឡេងស្រែករបស់មយូរ៉ានិងសំឡេងរបស់នៀកមែនទេបេះដូងរបស់ហ្វេងជុនជឺក៏បានញាប់ញ័រព្រាមព្រ្លាមនៅពេលដែលគាត់បានឮសំឡេងស្រែកយំនេះភ្នែករបស់គាត់ហាក់ដូចជាចម្លែកបន្តិចនៅពេលដែលគាត់បានសំឡឹងទៅកាន់សៀវយានហើយគាត់ក៏បាននិយាយថាសំឡេងស្រែកយំរបស់មយូរ៉ានិងសំឡេង technique គឺជាឬលកនៃសម្លេងដែលស្ថិតនៅកំពូលនៃពិភពលោកនេះប្រសិនបើពួកគេប្រើវិររួមគ្នាជាមួយនឹងវិជាកម្លាំងធាតនៃឬលកសម្លេងកម្លាំងរបស់ពួកវាក្នុងការតែអះចារយ៉ាងខ្លាំងវាពេចិនឹកស្មាម្ដងមេនថែឯពីជំនាញពួកវាទាំងពីរសៀវៀនក៏មានការភ្ញាក់ផ្អើលដូចគ្នាសម្ដែងរបស់សត្វនេះគឺមានប្រភពចែងពីឆ្នាំគ្របនៃអត្តម្បាំងយិនហើយនឹងយ៉ាងនៅពេលនោះចំពោះការស្រែកយំរបស់មយូរ៉ាតើវាអាចមកពីជាបូរាណដ៏សំខាន់របស់មយូរ៉ាដែរឬទេ ្វេងជុនជឺក៏បានរំលឹកទៅការសៀវយិនភ្លាមភ្លាមសៀវយិនឯងគូតលាក់ស្លាប់បិសាមយូរ៉ាមេខីទាំងនេះជាមួយសន្តើហើយព្យាយាមអស់ពីសមត្ថភាពដើម្បីជៀសវាងការប្រើប្រាស់វានៃពេលណាកត់បើមិនដូចនោះទេប្រសិនបើក៏សំពត់បិសាមយូរ៉ាមេខីរកឃើញពូវានោះឯងទំនងជាប្រជុំមុខជាមួយនឹងបញ្ហាធំហើយសៀវយិនក៏ក្បាលងើបមកឡើងនៅពេលដែលគាត់បានឮដូចឆ្នេះគាត់ក្បាលភ្នាក់ប่าផងដែរនៅពេលដែលគាត់បានឃើញថាស្លាប់ជាអង្គរបស់គាត់បានប្រែខ្លះទៅជាដូចឆ្នេះ ស្លាបជាអង្គនេះបានបកធំធំហើយគាត់ក៏អាចមើលឃើញពីកំពុងកាច់ត្រីដែលបានបកបុកចင်းពីពួកវីការផ្ទុះនៃសំលេងទាបក៏ត្រូវបានបង្កឡើងនៅខាងក្រំស្លាបនោះដែលធ្វើឲ្យមនុស្សអ្នកមានអារម្មណ៍ញ័រញួរស្លាបជាអង្គនេះកាន់តែមានភាពរឹងមាំហើយខ្ញុំគិតថាលិបិក្រមរបស់ពួកវីគួរតែកត់ឡើងយ៉ាងច្បរមើលទៅវិហៈដូចជាជាបារានដ៏សំខាន់របស់យូរ៉ាដេណូសេសសល់ត្រូវបានស្រូបយកដោយពួកវីភាពរីរាយក៏បានកើតឡើងនៅក្នុងចិត្តរបស់សៀវយាននៅពេលដែលគាត់បានដឹងពីកំពុងនៃស្លាបជាអង្គបច្ចុប្បន្ននេះ ព្រះសានបាទក៏បានប្រែប្រាស់វារួមបញ្ចូលជាមួយនឹងចរណារន្តី3000វាទំនង់ថាសម្បីតែ្វ្វៃធានក៏មិនអាចតាមទនគាត់បានដែរមុនិតមួយក៏បានឆ្លងកាត់នៅក្នុងចិត្តរបស់សាយយាននៅពេលដែលគាត់បានបញ្ចុះស្លាប់ឆ្អឹងចូលទៅក្នុងរាងកាយរបស់គាត់វិញបន្ទាប់មកគាត់ក៏បានយកកណាត់មួយដើម្បីជូតដានឈាមនៅលើខ្លួនរបស់គាត់ហើយនៅពេលនោះគាត់ក៏បានរកឃើញថាស្បែករបស់គាត់គឺមានពុបបៃតងខ្ចីនៅពេលដែលគាត់បានយកម្រាមដៃសង្កត់ទៅលើស្បែករបស់គាត់ដោយកម្លាំងដ៏អស្ចារ្យគាត់ក៏មានអារម្មណ៍ថាស្បែករបស់គាត់មានភាពបត់បែនដូចជាស្បែករបស់សត្វ ដូច្នេះហើយបានធ្វើឲ្យមុខរបស់សៀវយិនបានឆ្លាំងកាំងស្បែករបស់ខ្ញុំនេះប្រហែលជាអាចប្រៀបធៀបជាមួយនឹងច័ន្ទវេទមົນមួយចំនួនជាបរាណដ៏សំខាន់របស់មយូរ៉ានេះជាវត្ថុដ៏អស្ចារសម្រាប់កែលម្អសាច់ជ្រីបរបស់មនុស្សមែនប្រសិនបើខ្ញុំสรุปយកវាបន្តិចទៀតតើវាអាចនឹងប្រែខ្លះខ្ញុំទៅជាស័ព្ទវេទមົນដែរឬទេសៀវយិនក្បាលចំហអត់ដល់កាន់ខ្លួនឯងមិនទុយបីជាមិនមានកាកានឡើងនៃកម្លាំងធាននៅក្នុងខ្លួនរបស់គាត់ក៏ដែរ ការរៀនការរបស់គាត់គឺខ្លាំងជាងពីមុនព្រោះសំណើគាត់ធ្វើការប្រយុទ្ធគ្នាជាមួយនឹងអ្នកដតៃអ្នកពីអនាគតវាទំនង់ថាគាត់អាចនឹងទទួលបានអាថ៌កំបាំងយ៉ាងច្រើន្វើងជន់ជឺបានដកនហំធំយ៉ាងទូស្រាលបន្ទាប់ពីគាត់បានដឹងថានៅលើរៀនការរបស់សៀវយៀនគឺមានមានបញ្ហាអវ័យទៀតនោះទេភ្លាមៗនោះភ្នាក់ងាររបស់គាត់ក៏បានសម្លាំងទៅកាន់សៀវយៀនខណៈពេលដែលគាត់បាននិយាយយឺតថាអាលអែតដោយសារតែឯងមានមានបញ្ហាអវ័យទៀតទៅហើយនោះតើឯងអាចប្រាប់ខ្ញុំបានទេថាតើគ្រូរបស់ឯងនៅណាទៅ?កណ្ដាប់ដៃរបស់សៀវយៀនក៏បានរឹតបន្តឹងភ្លាមៗនៅពេលដែលគាត់ បានលើសំណួរនេះជាពីមាត់របស់ហ្វេជុនជឺមូឈីលូនៅក្បែរនោះអ្នកក្បាស់ផ្ទៀងចិត្តរបស់នាងនៅពេលដែលនាងបានលើពាកសម្ដីរបស់ហ្វេជុនជឺអ្នកក៏ចង់ដឹងយ៉ាងខ្លាំងអំពីប្រវត្តិរបស់ជីវិតផងដែរទោះបីជាហ្វេជុនជឺមែនមិត្តច្រើនក៏ដោយក៏នាងបានដឹងថាតើមេម្នាក់ដែលគាត់តាំងតើខ្វះខ្វល់ប្រហែលឆ្នាំមួយនេះជានរណានោះទេសៀវយាងក៏បានរឹកដណ្ដាប់ដៃរបស់គាត់យ៉ាងតឹងហើយពេលលើដកកាយសហាមួយក្បាស់លេចឡើងនៅក្នុងភ្នែករបស់គាត់មើលសន្តុក្រៅមកគាត់ក៏បានស្រូបចោល រៀនច្បងហ្វេងក៏គួរតែដឹងពីរឿងរបស់លោកគ្រូខ្ញុំពីមុនដែរមែនទេភ្នាក់ងាររបស់ហ្វេងជំនឿក៏បានសម្លឹងទៅកាន់សាវ័យទាំងជិតទៅគដាក់នៅពេលដែលគាត់បាននិយាយដោយសម្លេងយ៉ាងច្រើច្រៅថាគាត់គឺមិនបាននៅជាមួយនឹងខ្ញុំនោះទេនៅពេលដែលរឿងទាំងនេះបានកើតឡើងចំពោះគាត់នៅពេលដែលខ្ញុំបាននៅថាមានរឿងអ្វីមួយបានកើតឡើងចំពោះគាត់ហានហ្វឹងក៏បានប្រកាសជាសាធារណៈរួចទៅឲ្យថាយ៉ាវឈិនគឺបានទទួលរងនៅប្រតិកម្មតបមកវិញនៅពេលដែលគាត់កំពុងតែចំរាញ់តាមគ្រួបហើយក៏បានបញ្ចប់ដោយការបំផ្លាញខ្លួនឯង ជាការពេទ្យណាខ្ញុំគឺមិនជាពាក្យទីនេះនោះទេហើយខ្ញុំក៏បានសួរហានហ្វឹងជាច្រើនដងផងដែរអំពីរឿងនេះទោះជាយ៉ាងណាក៏ដោយមនុស្សម្នានេះពិតជាមានកល្បិចខ្លាំងណាស់បន្ទាប់ពីខ្ញុំបានសាកសួរគាត់ពីរបីដងអំពីរឿងនេះគាត់ក៏បានបាត់ខ្លួនចេញពីតំបន់ទំនាបកណ្ដាលនេះមានតើពេលនោះបណ្ដោះទីខ្ញុំបានយល់ថាការបាត់ខ្លួនរបស់យ៉ាវឆេនគឺទាក់ទងជាមួយនឹងគាត់ទោះជាយ៉ាងណាក៏ដោយខ្ញុំមិនអាចស្វែងរកព័ត៌មានណាមួយទាក់ទងអំពីហានហ្វឹងនោះទេបន្ទាប់ពីបានស្វែងរកគាត់នៅក្នុងតំបន់ សៀវយៀនបានដកដង្ហើមធំហើយគាត់បានចាប់ថា"លោកគ្រូបច្ចុប្បន្នរកគ្រោះថ្នាក់ដោយសារតែហានហ្វឹងនេះមែន"ទឹកមុខរបស់្វែងជុនជឺស្ទើរតែប្រែទៅជាងងឹតភ្លាមៗនៅពេលដែលភ្នែករបស់សៀវយៀនបានមើលឡើងចេតនាសម្រាប់ដោះកាយសាហាវក៏បានលេចឡើងនៅលើមុខរបស់គាត់ដែលបណ្ដាលឲ្យសន្តិភាពនៅកន្លែងនេះបានធ្លាក់ចុះយ៉ាងខ្លាំងហុកកំហឹងក៏បានលេចឡើងនៅលើមុខរបស់្វែងជុនជឺខណៈពេលដែលគាត់បានស្រែកយ៉ាងខ្លាំងថា"អាដែលឫចាំអ្នកនេះចៅឆិនគឺបានជាចិញ្ចែងគាត់បន្ទទៅពីគាត់ត្រូវបានគេបោះបង់ចោលការពីគាត់នៅជាទីរក់នោះ" ហើយបានបង្រៀនគាត់គ្រប់បែបយ៉ាងប៉ុន្តែគាត់នៅតែហ៊ានក្បတ်គ្រូរបស់គាត់ទៀតតាមមនិស្សការរបស់គាត់ពិតជាត្រូវបានឆ្កែស៊ីហើយមែនទេការបដិបលហើយខ្ញុំគួរតែសំឡាប់អាសាដរិជ្ឆាមអ្នកនេះហើយមូជីងលួនក៏បានកវិកក្បាលនៅពេលដើមនេះបានឃើញ្វែងជុនជឺខឹងសម្បាបែបនេះ្វែងជុនជឺជាធម្មតាគឺជាមនុស្សដែលមានភាពស្នប់ស្ងាត់កម្ចរនឹងឃើញគាត់បានបញ្ចេញអាកប្បកិរិយាបែបនេះខ្លាំងណាស់មូជីងលួនក៏បាននិយាយរូអំពីឈ្មោះនេះនៅក្នុងមាត់របស់នាងមុនពេលដែលហាក់ដូចជាបាននឹក នៅពេលដែលអ្នកបានសម្ដែងទៅកាន់សៀវយៀនហើយក៏បានស្រែកដោយអចេតនាថាហាស់យ៉ាវឆិនមែនទេតែគាត់គឺជាមិត្តស្លាប់របស់លោកគ្រូដែលជាប្រធាននៃវិមានកាយក្លាក់មែនទេហើយគឺជាអ្នកដែលបានធ្លាប់បញ្ជាខ្លួនឯងគឺជាយ៉ាវឆិនយ៉ាជុនជឺមែនឬអត់ហាស់គឺជាប្រធាននៃវិមានមែនទេសៀវយៀនក៏បានភ្ញាក់ផ្អើលផងដែរនៅពេលដែលគាត់បានឮដូច្នេះគាត់គឺបានធ្លាប់បានដឹងពីមុនមកផងដែរថាយ៉ាឡាវគឺបានធ្វើជាប្រធាននៃវិមានកាយក្លាក់នោះ្វេងជុនជឺក៏ក៏បានគ្វីដែររបស់គាត់នៅពេលដែលគាត់បានបញ្យល់ថា ពីមានប្រកាសធ្លាក់គឺត្រូវបានប្រកាសឡើងដោយយ៉ាវឆិនហើយនឹងខ្ញុំកាលពីពេលនោះទោះជាយ៉ាងណាក៏ដោយគាត់គឺមិនចូលចិត្តចំពោះរឿងទីនេះនោះទេហើយកន្លែងនេះគឺត្រូវបានគ្រប់គ្រងដោយខ្ញុំទោះបីត្បិតតែគាត់បានបាត់ខ្លួនក្នុង Prolong ពេលប្រមាណឆ្នាំនេះក៏ដោយក៏តំណែងជាប្រធានរបស់គាត់នៅតែរ្សាដដែលព្រោះខ្ញុំបានដឹងថាសមត្ថភាពរបស់យ៉ាវឆិននឹងមិនស្្លាប់ដោយងីងឹរបែបនេះនោះទេសៀវយៀតបានងក់ក្បាលបន្តិចគាត់បញ្ជាក់ស្មារតីមិនដោះសោះថាគ្រូរបស់គាត់នឹងធ្វើជាប្រធាននៃវិមានកាយធ្លាក់ក្នុងនាមតែឈ្មោះ ក្នុងករណីនេះតើគាត់មិនត្រូវបានគេຈັດតុកថាគឺជាសមាជិកនៃវិមានកាធ្លាក់ទេឬស្វែងជិនជឺគាត់ក៏បានប្រញាប់និយាយទៀតថាគាត់និយាយអំពីរឿងទាំងនេះឥឡូវនេះអីនៅពេលដែលខ្ញុំទម្លាប់ទៅវិញខ្ញុំនឹងបញ្ជាឲ្យមនុស្សគ្រប់គ្នាដែលតាមចាំហានហ្វឹងខ្ញុំគិតថាមនុស្សគ្រប់បត់ដូចជាហានហ្វឹងនេះនៅតែមានជីវិតនៅឡើយទេប្រសិនបើគាត់ត្រាក់ចូលទៅក្នុងដៃរបស់ខ្ញុំខ្ញុំច្បាស់ជានឹងធ្វើឲ្យគាត់រងទុក្ខពិបាកជាងការស្លាប់ទៅទៀតសៀវយិនក៏បានងក់ក្បាលហើយគាត់ក៏បាននិយាយថាបើសិនបើការបញ្ជានេះទៀងទង់ជាមួយនឹងរឿងនោះ ខ្ញុំគិតថាប្រហែលជាមិនចាំបាច់នោះទេបន្ទាប់មកសៀវយិនក៏បានកវីមធ្យមដែររបស់គាត់ហើយដប់ត្បូងមួយក៏បានលេខឡើង។រៀបដែររបស់គាត់ក៏បានអែតទៅលើមួយដប់ขณะពេលដែររូបកាយខាងវិញ្ញាណដែលមានភាពស្ពេចស្ពេលនោះបានលេខឡើងព្រៀងភ្លៀង។សៀវយិនតែឯងបានយកអ្វីមកទៀតហើយមិនទេទើបបានជាដោះលែងយើង។ប្រលឹងរបស់ហាន្វឹងបានក៏ហឺមក្នុងលក្ខណៈដោះរំជើបរឿងជួយយ៉ាងខ្លាំងបន្ទាប់ពីគាត់បានចេញពីដប់ត្បូងទោះជាយ៉ាងណាក៏ដោយសម្លេងគ្រហឹមរបស់គាត់ មិនទាន់បានបញ្ចប់នៅឡើយទេនៅពេលដែលទឹកមុខដល់គួរអភ័យខ្លាចដែលពិបាកលេបបាំងបានលេកឡើងនៅលើមុខរបស់គាត់ភ្នែករបស់ហ្វែងជុនជឺកាន់តែមានភាពកាចសាហាវនៅពេលដែលគាត់បានសំឡឹងទៅមើលព្រលឹងរបស់ហាន្វឹងដែលនៅពីមុខគាត់ពាក្យពីរបីម៉ាត់ដែលពោពេញទៅដោយចេតនាសម្លាប់ដល់ត្រចៀកក៏បានបើលឺឡើងយឺតយឺតចេញពីចន្លោះថ្មរបស់គាត់ភ្នែករបស់ហាន្វឹងពោពេញទៅដោយការភ័យខ្លាចនៅពេលដែលគាត់បានសំឡឹងមើលទៅកាន់ហ្វែងជុនជឺដែលនៅពីមុខគាត់ហាហ្វែងជុនជឺមែន ហើយក៏បានរត់គេចខ្លួនយ៉ាងបញាប់បាញាល់ភ្នាក់ងាររបស់វ៉េនជុនជឺគឺត្រជៀកឲ្យមេរៀមដាច់របស់គាត់ក៏បានកងដោយជាកញ្ញាមន្ត្រីតែបានស្រូបទាចហានហ្វឹងត្រឡប់មកវិញបន្ទាប់មកគាត់ក៏បានចាប់ច្បាច់កោរបស់ហានហ្វឹងដោយកញ្ញាដៃរបស់គាត់ហើយភ្លាមនោះគាត់ក៏បានស្វែងជួយទៅកាន់ហានហ្វឹងថាអាតេរាឆាន់អេម្នាក់នេះពិតជាហ៊ានសម្រាប់គ្រូរបស់អេមេរឺប្រសិនបើមិនមែនដោយសារតែយ៉ាវឆេននោះទេឯងទំនុងជានឹងត្រូវខ្លាចទៅជាចំណៃរបស់សាធាចក់ប្រៃហើយអាសាធាតេរា ទីបំផោທ່ານຝឹងក៏មានការភ័យខ្លាចយ៉ាងខ្លាំងនៅពេលដែលគាត់បានក្លេកទៅមើលភ្នែករបស់្វេជុនជឺដែលពោពេញទៅដោយចេតនាសម្លាប់ភ្លាមភ្លាមនោះដែរគាត់ក៏មិនសេះឡើងយ៉ាងបញ្ញាបញ្ញាលថាគំសម្លាប់ខ្ញុំអីគំសម្លាប់ខ្ញុំអីរឿងនេះមិនជាប់ពាក្យប៉ុនជាមួយនឹងខ្ញុំនោះទេខ្ញុំក៏ត្រូវបានគេបង្ខំដោយមនុស្សមកពីសាននៃព្រលឹងដែរហាសាននៃព្រលឹងមែនទេទឹកមើលរបស់្វេជុនជឺក៏បះផ្លាស់ប្ដូរភ្លាមភ្លាមនៅពេលដែលគាត់បានលើកឈ្មោះនេះសៀវយិនគាត់ក៏បាននិយាយដោយសម្លេងធៀបនិងច្រៅ រៀនជាបង្វេងសានៃភ្លើងនេះហាក់ដូចជាចង់បានភ្លើងរបស់លោកគ្រូឥឡូវនេះលោកគ្រូបានធ្លាក់ចូលទៅក្នុងក្រដាប់ដៃរបស់ពួកគេហើយ្វេងជួនជឺក៏កបាត់ត្រែកដោយគំហើញនៅពេលដែលគាត់បានលឹកដូចនេះវា َيْ ពិតជាមានការប្រៀបប្រទូនជាមួយនឹងមនុស្សដែលជាឆានទាំងអស់នោះមែនក្នុងកំឡុងពេលនៃការស៊ើបអង្កេតរបស់គាត់ក្នុងរយៈពេលប្រមាណឆ្នាំនេះគាត់គឺបានរកឃើញនូវអ្វីមួយដែលមិនច្បាស់លាស់ទៅទូទាំងពីសានៃភ្លើងផងដែរទោះជាយ៉ាងណាក៏ដោយគាត់ព្រឹទ្ធនិកស្មានបន្ទោសថាអ្នកដែលបានវា َيْ ប្រហាយាវឆិនការពីពេលនោះគឺជាមនុស្សដែលមកពីសានៃភ្លើងទាំងអស់នោះសោះ ចេតនាសម្រាប់កបារភ្លើងភ្លេញរបស់្វែងជុនជឺขณะពេលដែលគាត់បានសម្ដែងទៅកាន់ហាន្វឹងហើយគាត់ក៏បាននិយាយថាសັດដិរិឆានៈនេះມັນអាចអនុញ្ញាតឲ្យរស់នៅបានតិចនោះទេសៀវយៀនក៏បានស្រែកយ៉ាងប្រញាប់ប្រញាល់នៅពេលដែលគាត់បានឃើញពីស្ថានភាពទាំងអស់នេះរៀនជាបង្វែងក៏អល់អីយើងនៅតែត្រូវកាហាន្វឹងដើម្បីដឹកនាំយើងក្នុងការស្វែងរកសាខាដែលយោលាគំពុងតែត្រូវបានគេចាប់គុំខ្លួនវាមិនមែនជាពេលវេលាដែលល្អនោះទេដែលសម្រាប់គាត់នៅពេលនេះ្វែងជុនជឺបានងក់ក្បាលហើយគាត់បានគិតមួយសន្ទុះមុននឹងគាត់បាននិយាយថា វាទំនុងជាសាណិពេលលឹងមិនត្រឹមតែចង់បានពេលលឹងរបស់យាវឆានប៉ុណ្ណោះនោះទេប្រហែលជាពួកគេគឺសំលឹងទៅមើលសមត្ថភាពរបស់គាត់ក្នុងការចម្រាញ់អុសត់ផងដែរកាលនោះខ្ញុំក៏បានដឹងយ៉ាងច្បាស់ថាសាណិពេលលឹងហាក់ដូចជាកំពុងធ្វើសកម្មភាពយ៉ាងស្ងៀមស្ងាត់ទៅលើផែនការដ៏ធំមួយហើយផែនការនោះគឺទាមទារអ្នកដែលមានជំនាញខាងចម្រាញ់អុសត់ជាច្រើនក្នុងកំឡុងពេលនៃការប្រជុំគ្នាដ៏ធំនៅក្នុងវិមានបុរាណដែលបានប្រែក្លាយទៅបន្ទប់ប្រតិបត្តិការដាទាំងមូលទៅជាភិបជិលាចល ហើយចូលឆានហើយអ្នកខ្ញុំក៏បានប្រយុទ្ធគ្នាជាមួយនឹងសាននៃពេលឹកផងដែរវាទំនុងជានៅពេលនោះពួកគេគឺបានចាប់អារម្មណ៍ទៅលើគាត់ហើយហាវាមានបុរាណមែនទេសៀវយិនក៏កបាភ័ពផងដែរនៅពេលដែរគាត់បានលើកដូចនេះពេលជុនជឺក៏បានដកដង្ហើមធំហើយគាត់ក៏បាននិយាយថាវាគឺជារឿងដែលបានកើតឡើងជាយូរណាស់មកហើយវាមាននោះបានអក្សរទុកតាំងពីសម័យបុរាណនៅពេលនោះវាបានតេកទាយនេះជំនាញជើងពាកកណ្ដាលនៅក្នុងតំបន់តំនាក់កណ្ដាលនេះដែលស្ថិតនៅកម្រិតទី9ឬក៏ខ្ពស់ជាងនេះទោះជាណា ត្រប់សម្បត្តិនៅខាងក្នុងនោះពិតជាគួរឲ្យភ័យបារខ្លាំងណាស់វិធីសាស្ត្រកម្លាំងធៀបដែលឯងបានអនុវត្តឥឡូវនេះក៏ត្រូវបានយ៉ាវឆិនទៅទូបានពីកន្លែងនោះផងដែរសៀវយិនក៏បានភ័យបារម្ភឡើងទៀតនៅពេលដែលគាត់បានឮដូច្នេះវិជានៃអណ្ដាប់ភ្លើងមន្ត្រាពិតជាវត្ថុដែលទទួលបានពីវិមានបុរាណនោះមែនទេ្វេងជុនជឺក៏បានកម្លែកទៅមើលហានហ្វឹងហើយគាត់ក៏បានសែកជួរដោយកំហឹងថាតើយ៉ាវឆិនត្រូវបានគេចាប់ឃុំខ្លួននៅណាទៅហានហ្វឹងក៏បានស្ដៀតទៅមួយផ្លេតមុនពេលដែលគាត់បាននិយាយថាតំបន់ភូមិភាគខាងលិចនៃតំបន់ទំនាបគណ្ដាលនៅក្នុងទីក្រុងក្រុងដី មានសាខារបស់សាធារណីពលឹងនៅទីនោះយ៉ាឈានគឺត្រូវបានគេចាប់ឃុំខ្លួននៅទីនោះហាទីក្រុងក្រំដីវាបញ្ជាក់ឈ្មោះម្ដងសោះថាមានសាខាសាខារបស់សាធារណីពលឹងនៅទីនោះ្វេងជុនជឺគាត់ក៏បានងើចឈ្ងល់ផងដែរហើយគាត់ក៏បានសួរម្ដងទៀតថាតើមានឯករាជ្យជនគម្រិតទី9ប៉ុន្មាននាក់នៅក្នុងសាខាសាខានោះភ្នែករបស់ហានហ្វឹងបានបញ្ចេញពលឺដោយស្ប្រងាត់ខណៈពេលដែលគាត់បានឆ្លើយ answer តនថាមាន1្វេងជុនជឺក៏បានសួរយ៉ាត្រជិះនៅពេលដែលគាត់បានឮដូច្នោះហឹ ឯកតាអេស្រេចជួនកម្រិតទី9ដូចជើងនេះមានមានការយល់ដឹងអំពីសានៃពេលឹងមែនទេសាខាមួយរបស់សានៃពេលឹងយ៉ាងហោចណាស់ក៏មានប្រធានមួយនិងអនុប្រធានមួយដែលមិនរົບពីរអ្នកដែលនៅគ្រប់អង្គបពួកគេទាំងនោះសុទ្ធតែជាអ្នកចំណេញដែលមានគេឈ្មោះជាងនេះទៅទៀតកន្លែងនោះគឺជាកន្លែងសំខាន់ដែលបានគុំគ្រត់របស់យ៉ាវឆិនហឹអេស្រេចជួនកម្រិតទី9ម្នាក់មែនទេមើលទៅហាក់ដូចជាកំណត់អាក្រករបស់ឯងមិនទាន់ត្រូវបានបលុតនៅឡើយទេរៀងកាយរបស់ហានហ្វឹងក៏បានយកបន្តិចផងដែរ នៅពេលដែលគាត់បានឮពាក្យសម្ដីរបស់្វែងជុនជឺទឹកមុខរបស់សៀវយិនដែលនៅក្បែរនោះក៏បានប្រែទៅជាងងឹតបន្តិចម្ដងបន្តិចម្ដងហឺច ingular ៃមែនគាត់ស្ទើរតែនឹងត្រូវចាញ់បោករបស់អាសាដេលីឆាមអ្នកនេះហើយអេសរាជជុនគម្រិតទី9២អ្នកនឹងមានសមត្ថភាពសូម្បីតែបោះសម្បត្តិក្រុមកំពូលមួយចំនួនក្នុងចំណោមតំបត់ទំនាបកណ្ដាលនេះប្រសិនបើគាត់មិនបានរកឃើញ្វែងជុនជឺនោះទេហើយបានធ្វើដំណើរតាមការដឹកនាំរបស់ហានហ្វឹងទៅកាន់ទីក្រុងក្រំក្រំដីនោះវាទំនងជាគាត់នឹងធ្លាក់ចូលទៅក្នុងគណ្ដាប់ដៃរបស់ពួកគេហើយ នេះរបស់វិញជឿជឿកាន់តែកាយសហានៅពេលដែលគាត់បានសម្លឹងទៅកាន់ហៅຝឹងទោះជាយ៉ាងណាក៏ដោយគាត់បានត្រឹមតែសាច់បំណះហើយក៏បានបោះហៅຝឹងទៅកាន់សៀវយិនវិញឆាប់ទៅគាត់ឲ្យឆ្ងាយទៅគាត់ឯងនឹងមានប្រយោជន៍នៅពេលអនាគតអូខេអ្នកទាំងអស់គ្នាសាយរីរបស់យើងបញ្ចប់ត្រឹមនឹងឯងហើយថ្ងៃហ្នឹងអេតមីតធ្វើយើងយូដែរព្រោះយើងបោកបញ្ជោ2ឈិតធ្វើអីចឹងទៅវារៀងវិញ អរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់ការតាមដានរហូតដល់ចប់បាទអរគុណច្រើនមែនទែនសម្រាប់អ្នកដែលបានគ្រប់គ្រង admin រហូតមកអរគុណច្រើនហើយចំពោះអ្នកដែលមិនចូលចិត្ត admin admin គ្រាន់តែអត់មានឯងច្បាស់ទេគ្រាន់តែបើមិនពេញចិត្តមិនបាច់ចូលមើលទេនិយាយតាមត្រង់បើមិនពេញចិត្តមិនបាច់ចូលមើលទេតែបើចូលមើលហើយសុំថាបើមិនបានជួយគ្រប់គ្រងបានជួយលើកទឹកចិត្ត admin ទេសុំនៅស្ងៀមទៅហើយបើសិនតែគិតថាការនិទានសាច់រឿងឬក៏ការធ្វើវីដេអូនេះវាងាយស្រួលសុំតែធ្វើខ្លួនឯងដាក់មើលទៅធ្វើសាកមើលមួយអាទិត្យទៅដឹងហើយ បាក់តាមកទេទេតាមកថ្ងៃ2ថ្ងៃដឹងហើយថាវាស្រួលយ៉ាងណាហើយចាំមកពេលធ្វើទៅបានដឹងថាបាថាដល់ស្រួលមែនធ្វើទៅបង្កើត channel បង្កើតអីផុសទៅ admin អត់ប្រកាន់ទេ admin អត់ប្រកាន់ទេឲ្យតែធ្វើឲ្យបានល្បីជាង admin ធ្វើទៅ admin អត់ប្រកាន់ទេ admin មានជួនបោជំនួសទៀតជំនួសបោឲ្យគាត់ឆាប់បានមាន fan ច្រើនណាណាកុំឲ្យវាគាត់ប្រកែកថាទៅគេពេកអត់ដែលបានធ្វើអីផងចាំតែទៅធ្វើតែធ្វើខ្លួនឯងបានដឹងតែធ្វើខ្លួនឯងពេលនេះបានដឹងប្រឹងអី